នេះគឺជារូបមន្តបញ្ចូលជាទឹកឲ្យស្តោះស្បែករបស់តារាK-pop ស្រីយេជីអ៊ីស៊ីដែលក្បួនមីនីផងដែរគឺជួយឲ្យតារាស្រីរូបនេះទទួលបានស្បែកដែលម៉ត់រលោងភ្លឺថ្លាចេញពីស្តុកខាងក្នុងធ្វើឲ្យមហាជនឃើញហើយស្រឡាញ់ចង់បានតែម្ដង មាន hand cure ជាជំនួយការពិសេសដែលជួយការពារនិងព្យាបាលឈឺតាមសាច់ដុំឈឺចង្កេះទឹកដក់ក្នុងជង្គង់គៀបសរសៃរលាកសន្លាក់ស្ពោតឆ្អឹងនិងពុកឆ្អឹងនាំចូលដោយក្រុមហ៊ុន PCDR យេជីអ៊ីស៊ីគឺជាតារាK-pop ដ៏ល្បីមួយដួងដែលកំពុងតែរះឡើងធ្វើឲ្យមហាជនស្រឡាញ់ចូលចិត្តគាត់ខ្លាំងមែនទែនដោយវត្តមានលេចឡើងរបស់គាត់ជាលើកដំបូងនោះធ្វើឲ្យហ្វេនហ្វេនជាច្រើនរបស់គាត់ចាប់ផ្ដើមចាប់អារម្មណ៍គាត់ទៅលើភ្នែកកញ្ចក់របស់គាត់ហើយគាត់ទៅមានរបស់គាត់នេះហើយបានធ្វើឲ្យមនុស្សមិនតិចនោះទេបានទៅកែភ្នែកដើម្បីទាញយកភ្នែកកញ្ចក់ដោយគាត់ ក៏ប៉ុន្តែផ្សារភ្ជាប់ជាមួយនឹងភាពតាក់ទាញនៃភ្នែកនេះយេជីក៏ត្រូវបានមហាជនជាច្រើនចាប់ផ្ដើមស្រឡាញ់ពេញចិត្តទៅលើសុខភាពស្បែករបស់គាត់ដែលជាប្រភេទស្បែកម៉ត់ភ្លឺថ្លាចេញពីស្រទាប់ខាងក្នុងហើយក៏មានមហាជនជាច្រើនសួរនាំពីរបៀបថែសុខភាពស្បែករបស់គាត់ផងដែរ ហើយនេះហើយនៅក្នុងថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងដកស្រង់យកចំណុចពិសេសមួយនៃរបៀបបញ្ចូលជាតិទឹកឲ្យស្តុកស្បែករបស់តារាស្រី K-pop រូបនេះតែម្ដងដោយរូបមន្តសំខាន់របស់គាត់នោះគឺទម្លាប់ញ៉ាំនៅប្រភេទផ្លែអាឡឺកដែលជាប្រភេទផ្លែឈើគាត់ចូលចិត្តជ្រើសយកមកញ៉ាំជាប្រចាំពេលនិងប្រចាំថ្ងៃតែម្ដង របៀបនៃការជ្រើសរើសនៅប្រភេទផ្លែអាឡឺកនេះយកមកញ៉ាំជាប្រចាំថ្ងៃយាជីគឺគាត់ភាគច្រើនញ៉ាំផ្លែអាឡឺកនេះកំឡុងពេលព្រឹកជាប្រចាំហើយបន្ទាប់ពីញ៉ាំផ្លែអាឡឺកហើយគឺគាត់ព្យាយាមផឹកទឹកឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននេះកំឡុងពេលព្រឹកនេះបន្ថែមជាមួយគ្នានេះទៀតសោតសូម្បីតែអាហារសម្រន់របស់យាជីក៏គាត់ជ្រើសរើសនៅប្រភេទផ្លែអាឡឺកដើម្បីយកមកញ៉ាំធ្វើជាអាហារសម្រន់ដែរ មូលហេតុដែលធ្វើឲ្យផ្លែអាឡឺកនេះអាចចូលទៅជួយស្តុកស្បែកនិងបំពេញជាតិទឹកបានយ៉ាងល្អនៅក្នុងសរីរាង្គកាយរបស់តារាស្រីរូបនេះនោះគឺបងប្អូនប្រកាសជាបានដឹងហើយថាផ្លែអាឡឺកគឺមានផ្ទុកទៅដោយជាតិទឹកយ៉ាងសម្បូរបែបបូករួមជាមួយនឹងសារជាតិវីតាមីន C ដោយសារជាតិវីតាមីន C នឹងជាតិទឹកនេះហើយគឺមានសមត្ថភាពខ្ពស់មែនទែននៅក្នុងការចូលទៅជួយរក្សាជាតិទឹកនៅក្នុងស្តុកស្បែកជួសជុលនៅកម្រិតកោសិកាស្បែកដែលខូចខាតក៏ដូចជាជួយពន្លឿនដល់ការដុះលូតលាស់នៅកោសិកាស្បែកថ្មី ទប់ស្កាត់នៃការកើតរោគបាក់តេរីនៅលើស្តុកស្បែកមួយចំនួនបានយ៉ាងល្អថែមទៀតផងហើយនេះគឺជាអត្ថប្រយោជន៍ខ្លឹមៗនៃការញ៉ាំផ្លែអាឡឺកបន្ថែមជាមួយនឹងញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ក្នុងមួយថ្ងៃហើយនេះហើយជាការនិយាយត្រឡប់មកវិញសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានសុខភាពស្បែកដែលជាប្រភេទស្បែកដែលមានសុខភាពល្អនោះ គឺគាត់អាចជ្រើសរើសនៅប្រភេទផ្លែអាឡឺកនេះញ៉ាំជាប្រចាំថ្ងៃបានគាត់មិនចាំបាច់ញ៉ាំដូចយាជីតែម្ដងក៏បានដែរពីព្រោះអីយាជីគឺគាត់ជ្រើសរើសផ្លែអាឡឺកនេះធ្វើជារបបអាហារប្រចាំពេលរបស់គាត់ទៅហើយគឺបងប្អូនអាចជ្រើសរើសនៅប្រភេទផ្លែអាឡឺកនេះធ្វើជាប្រភេទបង្អែមលាងមាត់ក្រោយអាហារពេលព្រឹកឬក៏ពេលថ្ងៃឬក៏បងប្អូនអាចជ្រើសរើសនៅផ្លែអាឡឺកនេះធ្វើជាអាហារសម្រន់ដើម្បីជួយទប់ឃ្លានរបស់ប